ចាំបូឈីស៊ីហតដកពីហ្សាដល់មកកាលណាទៅចង់ញ៉ាំគ្រប់គ្រប់គ្នាហ្មងដល់ Pizza Company សេវាដឹកជូនដល់ផ្ទះ023 880 880ដឹកជូនក្នុងរយៈពេល30នាទី